សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតារាចម្រៀងរ៉េស៊ូសាណាលេងស្ទាយសក់ខ្លីពិតជាប្លែកមើលមិនចង់ស្គាល់ជាការពិតណាស់ក្នុងនាមជាតារាតែងតែមានអ្វីថ្មីថ្មីសម្រាប់ទស្សនិកជនមិនថាបទចម្រៀងការសម្ដែងឬការតែងខ្លួនម៉ូដសក់សម្លៀកបំពាក់ជាដើមត្រូវតែមានចំណៃ ចាក់ខោថ្មីប្លែកជានិច្ចដើម្បីកុំឲ្យពួកគេមានការធុញទ្រាន់ធុញភ្នែកជាមួយនឹងស្ទាយដដែលៗជាក់ស្ដែងបើក្រឡេកមើលតារាចម្រៀងស្រីប្រចាំផលិតកម្មរស្មីហងមាសរ៉េស៊ូសាណាវិញបើទោះបីជារូបនាងនៅវ័យក្មេងក៏ពិតមែនតែទេពកោសលសមត្ថភាពរបស់នាងមានពេញខ្លួនជាពិសេសសូម្បីតែការតែងខ្លួនក៏សាណាចេះអាប់ដេតមិនណយដែរមិនឲ្យចាញ់តារាផ្សេងៗនោះទេ ក្នុងមួយរយៈចុងក្រោយនេះគេសង្កេតឃើញថានាងបានផ្លាស់ប្ដូររសនិយមថ្មីដោយលេងស្ទីលអាវខ្លីខើញស្ទាយសក់ខ្លីម្ដងបញ្ចេញក្បាលពោះតិចៗវិញម្ដងដែលមើលទៅបែបប្លែកភ្នែកព្រោះថាកាលពីមុននាងតែងខ្លួនបែបសុភាពសុភាពនិងសាមញ្ញតែពេលនេះសាណាបានផ្លាស់ប្ដូរនៅស្ទីលនេះ ធ្វើឲ្យគ្រប់គ្នាកាន់តែមានការចាប់អារម្មណ៍រឹតតែខ្លាំងមិនសូវសិចស៊ីខ្លាំងតែតែភ្នែងចាឃើញថាមើលមិនចង់ស្គាល់តែម្ដងរេស៊ូសាណាគាត់បានផ្លាស់ប្ដូរស្ទាយមកតែងខ្លួនក៏ដូចជាធ្វើសក់បែបនេះដូចជាជួនជាតទៅបែករ៉ុបតែម្ដងចាចោះចំណាយប្រិមិត្តវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ ចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា